ខ្ញុំបាទសូមនាំអរមតិជនមកមើលផ្ទះមួយកន្លែងដែលស្ថិតនៅភូមិព្រែកសំរោង2សង្កាត់តាខ្មៅក្រុងតាខ្មៅបានណែនាំអតិជនហើយនឹងគឺជាទស្សនវិជ្ជានៅខាងមុខផ្ទះហើយហើយមើលដូចជាឃើញមានជួរផ្ទះរបៀបពីមុនមកជាផ្ទះល្វែងគាត់លក់មានផ្លូវបេតុងស្អាតផ្លូវបេតុងនេះកំហុំ15ម៉ែត្រផ្លូវបេតុងខ្ញុំធំគឺ2ម៉ែត្រ4តឹកគុណនឹង4ម៉ែត្រហើយដោយអតិជនឃើញអញ្ចឹងបាទផ្ទះបាយគាត់និយាយរួមគាត់រៀបចំស្អាតហើយដោយសារគាត់មកនៅម្ដងកាលនេះយើងមានកន្លែងសម្រាប់ដាក់អីវ៉ាន់នៅក្រោមចដាលអញ្ចឹងណាហើយបន្ទាប់មកយើងមើលខាងក្រោយខាងក្រោយហ្នឹងគឺនៅសល់1ម៉ែត្រកន្លះទៀតទំហំខាងក្រោយនៅសល់1ម៉ែត្រកន្លះសម្រាប់អតិជនធ្វើដបូលដូចនេះមកនេះនេះផ្ទះអ្នកចិត្តខាងនេះគាត់ធ្វើដបូលការពារចឹងមកអានេះដោយសារគាត់នៅម្ដងកាលចឹងគាត់អត់សូវខ្វល់រឿងធ្វើដបូលប្រមាណនេះបន្ទាប់មកយើងឡើងទៅលើជាន់ដៅទឿបាទជាន់ដៅទឿគឺមានបន្ទប់2គឺបន្ទប់មេគ្រួសារ1ហើយនឹងបន្ទប់ទួយមួយបន្ទប់ហើយឥឡូវយើងសូមណែនាំអតិជនមើលបន្ទប់មេគ្រួសារមុនគេបន្ទប់មេគ្រួសារគឺមានលក្ខណៈធំណាគឺអើយតតឹងវាហ្នឹងគឺ4គុណនឹង2 4.2 គុណនឹង 5.3 ហើយមានបន្ទប់ទឹកមួយទៀតហើយមានម៉ាស៊ីនជះហើយម៉ាស៊ីនជះហ្នឹងគាត់ថាគាត់ហ្វ្រីជូនទៀតណាម៉ាស៊ីនជះហ្នឹងហើយនេះបន្ទប់ទឹកយីរំក្នុងផ្ទះហ្នឹងទាំងមូលគឺបន្ទប់ទឹកគឺធំទូលាយអត់ចៀតទេដូចថាយើងមិនបាច់ភ័យថាបន្ទប់ទឹកស្អាតទេហើយដោយសារមើលនៅក្នុងវីដេអូអញ្ចឹងឃើញបន្ទប់រៀងទូចឯងក៏ប៉ិតបន្ទប់វាធំទូលាយហើយបន្ទប់មកនេះគឺបន្ទប់ទូចបន្ទប់សម្រាប់ដាក់ឲ្យយើងឲ្យកូនស្នាក់នៅឬក៏យើងអានោះសម្រាប់អតិជនចង់ឲ្យខាងណានៅក៏បានដែរគឺហ្នឹងបន្ទប់មួយទៀតអាហ្នឹងមិនបន្ទប់មេគ្រួសារទេហើយបន្ទប់ហ្នឹងគឺមានទំហំ 2.2 គុណនឹង 3.8ហើយក៏មានបន្ទប់ទឹកនៅក្នុងហ្នឹងដែររួម space បន្ទប់ទឹកគឺធំធំ space បន្ទប់ទឹកវាអត់ស្អាតទេតែមិនថាបន្ទប់ជាន់ក្រោមមិនថាបន្ទប់ទឹកខាងលើទាំងពីរហ្នឹងគឺសុទ្ធតែបន្ទប់ដែលធំយ៉ាងណោះខាងគឺជាទស្សនវិជ្ជានៅខាងមុខផ្ទះអឺដោយអតិជនឃើញអញ្ចឹងវាមានផ្លូវបេតុងស្អាតច្រកចេញចូលអត់ទាល់ហើយមានផ្ទះប្រជាជនគាត់រស់នៅច្រើននៅខាងមុខហ្នឹងណាឯសាខ្ញុំថតទៅមើលទៅរៀងចាំងថ្ងៃតិចទេព្រោះពលឺថ្ងៃខ្ញុំថតពេលថ្ងៃហើយខាងមុខហ្នឹងក៏មានរោងចក្រដូចជារោងចក្រផលិតដបកែវនិងរោងចក្រផលិតដបជ័រមានរោងចក្រស្អីទៀតទេដូចជាមានរោងចក្រចំនួនប្រហែលជា4ទៀតរោងចក្រសរុបរោងចក្រនៅតំបន់ចិត្តចិត្តដីហ្នឹងណាហើយដូចជាយើងអាចឡើងទៅផ្លូវជាតិ21 A ក៏បានយើងចង់មកតាមផ្លូវជាតិ22 21 A B យើងអាចចេញចូលបានទាំងអស់
វាអត់ឆ្ងាយពីកន្លែងដែលធ្វើឲ្យអតិជនពិបាកចេញចូលនេះគឺជាបរិយពេជ្រដែលគេកំពុងតែបរិយបរិយនឹងថែមជាងនឹងទៀតហើយហើយចម្ងាយពីបរិយពេជ្រមកដល់ផ្ទះហ្នឹងចម្ងាយប្រហែលជា200ម៉ែត្រទេវាអត់ឆ្ងាយទេយើងមើលឃើញច្បាស់ហ្មងថាមានផ្ទះម៉ូតបរិយដែលស្អាតរបៀបវិឡាភ្លោះគេធ្វើរបៀបវិឡាភ្លោះម៉ូតហ្នឹងបាទនេះហើយក៏ជាផែនទីបង្ហាញពីទីតាំងផ្ទះដែលស្ថិតនៅចំណុចណាអញ្ចឹងណាហើយដោយអតិជនបានមើលឃើញអញ្ចឹងទីតាំងផ្ទះគឺស្ថិតនៅជ្រុងចាក់បរិយអីច្រើនដូចបានខាងខ្ញុំបានដាក់អសអញ្ចឹងវាមានជុំវិញគឺមានមនុស្សអ៊ូអច្រើនដែលអំណោយផលដល់អតិជនបើអាជីវកម្មរស់ស៊ីអីមួយនៅផ្ទះហ្នឹងក៏បានដែរហើយបើសិនជាអតិជនត្រូវការខាងធនាគារដែលគាត់សម្របសម្រួលជួយបងរំលោះផ្ទះហ្នឹងក៏ខាងខ្ញុំមានដែរដែលអតិជនបានបារម្ភថាទិញទៅពិបាករកសេវាកម្មធនាគារអីផ្សេងផ្សេងមកសម្របសម្រួលអត់អីទេខាងខ្ញុំជួយសម្របសម្រួលបានបើសិនជាអតិជនពិតជាត្រូវការប្រសិនបើអតិថិជនចង់ដឹងអំពីព័ត៌មានអចលនទ្រព្យអាចទំនាក់ទំនងមកយើងខ្ញុំដោយផ្ទាល់តាមរយៈលេខទូរស័ព្ទទាំង4ប្រព័ន្ធឬក៏ចូលមើលនៅក្នុង Facebook page channel YouTube Instagram TikTok website ខ្មែរ24 website ម៉ៃផ្សារដើម្បីទទួលបានព័ត៌មានអំពីអចលនទ្រព្យផ្សេងៗទៀតសូមកុំភ្លេចជួយ Like Share Subscribe សូមអរគុណ។